ជំរឿនជាបន្តពីកម្មវិធីសូមជួបជាមួយនឹងវត្តមានរបស់តារាកិត្តិយសដែលគាត់ធ្វើការបកស្រាយរបស់ជំរឿនចំនួន3បទទីនេះទស្សនាដោយតទៅបាទជម្រាបសួរស្រីស្អាតទាំង3អ្នកណាគេមលីនិតមើលមើលអូអ្នកនេះហើយចុះអចាសច្ចការសច្ចការចាចាន់សីមាសីមាបាទណោះ
ញុំ baby អឺខ្ញុំឲ្យតែជួបកញ្ញាតាន់ចាន់សីមាខ្ញុំជានឹកឃើញដល់កម្មវិធីតាមវត្តអាកាត់ឬសីមាមួយឈ្មោះគាត់ដូចគ្នាពេកអូគាត់និយាយដឹងពេកតែឃើញដូចបងដូចឈ្មោះព្រោះនឹកនឹកឃើញមិនទៅបានប៉ាឬក៏អ្នកម៉ាក់ឬក៏លោកយាយលោកតាឯងដាក់ឈ្មោះឲ្យតាក់ទងនឹងកាត់ឬសីមាហ្នឹងម៉ាក់បងម៉ាក់អូចាពេលហ្នឹងដូចជាគាត់ប្រាប់ខ្ញុំថាគាត់មើលរឿងឌីមិនទេហើយមានឈ្មោះស្ដាច់មួយហ្នឹងឈ្មោះអញ្ចឹងពេលអញ្ចឹងគាត់គាត់ដាក់ឲ្យខ្ញុំដែរតើគាត់ថាគាត់ស្រឡាញ់តួអង្គនេះទៅអត់ដឹងថាម៉េចគេថាពេលមានខ្ញុំនៅក្នុងពោះគឺគាត់ស្រឡាញ់តួអង្គអាប៉ែហ្នឹងមកបងស្មានតែគាត់ស្គាល់គ្នានៅពេលបញ្ចុះសីមាឲ្យបានណែនមកដាក់ឈ្មោះសីមាហ្នឹងទៅនេះគាត់ស្រឡាញ់ឈ្មោះបរិសម្នាក់ហ្នឹងដល់ពេលអញ្ចឹងគាត់ដាក់ឈ្មោះឲ្យកូនតែម្ដងទៅចានេះទៅយកទឹកផ្លែឈើអូឡាទេឲ្យដាក់គេទៅយកយើងមិនស្អាតតែ3នាក់នេះមិនចឹងអត់តែឃើញស្រីសាដល់បាននៅផ្លឹកឡាហោផ្លឹកឡើងផ្លិចអស់3កំប៉ុងមកយកបាយកំប៉ុងមកជូនដល់ភ្ញៀវចាជាកិត្តិយសចង់ដឹងថាផ្កាផាឈូឲ្យណាគេអូអាយុអូយបានកំប៉ុងកំប៉ុងបានអាស្ដាយហ្នឹងទៅគូទៅដឹងទៅផុសថ្ងៃមុន Facebook មួយគ្នាហើយមកធ្វើស្អីគេចេះលោលោចេះបកាយបកាយក៏លោត្រីស៊ីបកាយបកាយទៅជាប់ឡាជាប់ខ្លួនឯងចាចាបងចេះកោះតិចមកចេះកោះហ៎អូកោះជំនាញអូនកោះមិនបានកោះជំនាញអញ្ចឹងថ្ងៃមុនកោះឡើងដាច់កវលកំប៉ុងអូបានមួយហើយចាបាទអ្នកទាំងបីអាចឈៀគ្នាហើយអាចនិយាយលេងជាមួយបងប្អូនរបស់យើងបានបាទញ៉ាំអូឡាទេតិចមើលចាំដឹងថារសជាតិយ៉ាងណាក៏បានផឹកផងហ្នឹងឥឡូវឲ្យសិមញ៉ាំមុនហើយទាយមើលថារសជាតិហ្នឹងពណ៌ហ្នឹងរសជាតិអ្វីបន្ទាប់មកខាងបាទអ្នកទី2ហើយនឹងនេះមកសុំមកកាក់ទៀតបាទមកកាក់ទៀតមើលពណ៌បែបទឹកសមុទ្រដោយអាវបងនោះរសជាតិអីចាំបងប្រាប់ហាមើលមើលយើងញ៉ាំហើយយើងដឹងក្លិនអីនិយាយទៅខ្ញុំញ៉ាំដបងហ្មងគឺដឹងដបងគឺទឹកដោះគោស្រស់ចាហើយបន្តមកផ្លែប៉េះហ្នឹងចាទៅល្អណាស់អូនបងចាំបើយើងញ៉ាំទៅទឹកដោះគោស្រស់វាលុបហ៎ឈ្មោះស្រីម៉ានឹងឆ្លាតហ្នឹងឆ្លាតចឹងហ៎ផ្លែឈើនៅក្នុងហ្នឹងរសជាតិអីចាំមកម៉ែសួរផ្លែឈើបាទអូខេខំបងតាឥឡូវសួរផ្លែឈើនិយាយទៅញ៉ាំអត់ដែរសូវញ៉ាំមួយផ្លែនឹងទេបាទអត់ចេះរឹងជេរអូនផ្លែប៉ែហ៎គេថាផ្លែប៉ែមែនទេសេរីសេរីអូខ្ញុំមើលឃើញផ្លែប៉ែបន្តទៀតបន្តទៀតអ្នកទី2បន្តទៀតចាផ្លែប៉មសុចការអូនឯងញ៉ាំមើលបើគ្នាប៉មហ្នឹងអូនឯងផឹកទៅឃើញក្លិនជេរក៏អត់ដឹងនិយាយថាម៉េចដែរណាចាបើថាឃើញប៉មហើយឆ្លោយគ្រួតក៏មិនត្រូវដែរបែរណាបាទបើឃើញប៉មនឹងមុខនឹងហើយចាគឺដឹងឲ្យដូចនិយាយចឹងចាទទួលទៀនចូលទៅគឺទទួលបានតែឈឺសោះទទួលទៀនចូលទៅតែបានទឹកផ្លែឈើស្រស់វិញចាជាមួយនឹងលាយជាមួយនឹងផ្លែប៉មដល់កូនស្រស់ជាមួយផ្លែប៉មចាបាទហើយបើសិនជាបងកង់បង្កើរសជាតិឲ្យកាន់តែឆ្ងាញ់ទៀតគឺអូនញ៉ាំទាំងកំប៉ុងណាអូនណាចាបាទគឺមិនញ៉ាំតែមាត់ហ្មងឯងណាអីតែធ្វើឲ្យរសជាតិកាន់តែឆ្ងាញ់អត់មានទៀតវិញតាស្អីស្អាតជាងគេក៏អត់សើមាត់កោទេបាទតែគាត់ប៉ិនសំដែងចាបងសំដែងបាទប្លែកអីគេតួសំដែងរឿងចាសំដែងរឿងហ៎តួស្លូតសំដែងរឿងមកតួស្លូតតួស្លូតញ៉ាំហ่าឥឡូវដឹងផ្លែគេអត់ចាផ្លែប៉េះមិនស្មាត់ខូចពីខូចផ្លែប៉េះពណ៌ណាអរគុណរសជាតិយ៉ាងណាដែរសម្រាប់ទឹកផ្លែឈើអូឡាទេទាំង3ប្រភេទ3ពណ៌នេះចានិយាយទៅសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំមានអារម្មណ៍ថាមានច្រើនរសជាតិសម្រាប់បងប្អូនដែលគាត់អាចជ្រើសរើសបានចាតាមចំណង់ចំណូលចិត្តរបស់គាត់ចាហើយមានរសជាតិឆ្ងាញ់មានរសជាតិឆ្ងាញ់ហើយញ៉ាំទៅមានកម្លាំងហើយជួយដល់សម្រស់ទៀតឲ្យកាន់តែស្អាតចាមកតែខ្ញុំមិនស្អាតខ្ញុំញ៉ាំរងថ្ងៃទៅលេងសុំមកចាអូនអាសាញ៉ាំទីដើម្បីបលូតកពោះណាអូនចាដល់កោសអូយអត់ទេខ្ញុំរងនិយាយខ្ញុំរងនិយាយថាចេះអត់ទេខ្ញុំស្អាតរងថ្ងៃតែគេលូតកពោះហ្នឹងនិយាយទៅអត់មានកិច្ចបានម្ដងហ្មងមកលើកណាគាត់ត្រូវតែបាញ់ហ្នឹងកាពុនខ្ញុំស្គាល់ការគាត់ត្រឹមចកេះខ្ញុំតាចាដល់ពេលឃើញញ៉ាំទឹកផ្លែឈើអូឡាទេយកឃើញថាបានត្រឹមបជាចាបងខ្ញុំថារួចទេព្រោះបងភ័យឃើញមាត់ហ៎អត់រួចទេដែរបាទសូមជម្រាបថាអូឡាទេគាត់បលូតតែកន្លែងណាដែលមានឆ្អឹងទេចាកន្លែងដែលអត់ឆ្អឹងគឺមិនអាចបលូតឲ្យវែងបានទេណាខ្ញុំប្រាប់ប៉ុណ្ណាអកុំបាទតែថាយូរទៅថាឡៃដែរមិនអាចផឹកទៅឲ្យដាច់វែងជាងមុនបានទេណាបាទអរគុណអរគុណតដល់អ្នកទាំង3រូបណាអាចជួយជួយកម្មវិធីសូមឲ្យទទួលបានការគ្រប់គ្រងបន្ថែមពីសំណាក់មិត្តយុវវ័យរបស់យើងបន្តទៀតបាទតែផ្លាស់កៅអៅក្នុងឡានបងណាណាអូចាចាសាឡានអរគុណអរគុណសាឡាននៅក្រោយបាទអរគុណចាអរគុណចាបែកក្រោយជួយគ្នាបាត់អីក៏បានស្រែកចិត្តឲ្យតែស្រឡាញ់ខ្ញុំចេះតែបាត់បងសវត្តបាត់បងសវត្តក៏បានបាត់កាច់ចំណន់នរណាឯងទៅខ្វេះខោនៅក្នុងកធុងយូរមកកាខ្វៀកគោជួយយើងចេះបងឈឺរត់ឈឺចំណន់ណាអត់តចេះស៊ីលីអូវិញណាតែឥឡូវចេះក៏ចង់ចេះបាត់ហ្នឹងអត់បាត់អីគេបងចេះបាត់ហ្នឹងអត់បាត់អីឈឺរត់ឈឺរត់ឈឺចេះតែបងចេះតែមិនទីមិនទីតតជឺរត់ជឺរត់ជឺជឺ
យយអូយបាត់សូឈឺគេថៃអានេះភ្លើងវាគៀបជើងអាមិនមែនឈឺបាត់ច្រៀងមកឥឡូវសុំសុំបាត់ទៀតបានទេបាត់អីក៏បានណាតែពេញចិត្តគិតថាស្រឡាញ់ខ្ញុំសុំច្រៀងហើយខ្ញុំសុំផ្ញើជូននារីម្នាក់ដែលខ្ញុំដូចស្រឡាញ់យយយស្គាល់ច្បាស់ណាស់ពេកខ្ញុំម៉ែគេដឹងថាស្រឡាញ់ហើយខ្ញុំមិនត្រូវបងនិយាយថាស្រឡាញ់ហ្នឹងគេសង្កើលើស្នេហាអូមិននិយាយតែស្នេហាតែនិយាយនារីម្នាក់ដែលខ្ញុំស្រឡាញ់កាត់មកកាត់មាត់គេអញ្ចឹងខ្ញុំលក់បដាខ្ញុំច្រៀងបដាបងណាចាចាមកចិត្តជ្រប់បលសែនខ្វល់ខុសពីធម្មតាតែកោផងអូលទេអូនធ្លាប់រីករាយប្រែមកសោកាកំព្រាកណ្ដោយគេយកមិនដែរណាផឹកឲ្យហុចតកោតទេឲ្យផឹកតកោសិនតើមកពីអ្វីកែឆ្នៃយកមកណាបងរសជាតិអីគេចំបាយកផ្លែផ្កាផ្លែផ្កាក៏បានសេរីក៏បានបែងក៏បានក្បាលណាអង្គុយលើកពោះស្ដីប្រាប់រីត្រីអរអរគុណវាមេដូចអីមិនលទ្ធកំបងគិតបិទឲ្យចិត្តតែយូរទៅដូចជាងងឹតក្រៀមស្វិតឥតមានរៀងស្មៃហេតែថាមកមកកាចុះបែរមិនហ្នឹងព្រោះចៃសំដែងសិនឆ្ងាយពីពពហើយនេះមកប្តីខ្ញុំតាដាក់មីក្រូចុះឲ្យទលាយឡើងហ្នឹងតិចរៀងស្រីថ្លៃហាតៃព្រោះប្រែស្នេហាស្នេហាតែកន្លែងហ្នឹងហ៎ចុះបងផ្លែឈប់តែនៅទីទៀតខ្ញុំប្រហែលអាចដល់លើហ្នឹងស្រីស្អាតលើលោកនេះស្អុយឃ្លៀបមែនចុះប្រែចុះបើតែតាមតងុយទឹកទេអរគុណបងប្អូនទាំងអស់គ្នានៅវគ្គក្រោយបងប្អូនទាំងអស់គ្នាបានជួបជាមួយនឹងលោកប៉ារបស់ខ្ញុំគឺបងប្រុសពីសវត្តបាទចូលឯងភ្ញាក់ព្រឺតមិញឯងចូលសិល្បៈវា10ឆ្នាំស្គាល់មុខតែយយម៉ាក់ពេកតែស្គាល់ខ្ញុំនិយាយមែនអូចង់អូខ្ញុំមិនស្មោះថាបងព្រះសវត្តមានកូនមុខអញ្ចឹងសោះកូនបងសវត្តស្អាតស្អាតដោយតែមួយនឹងយ៉ាប់ឆ្នាំប៉ិតខ្ញុំគឺជាកូនបងគេអូបាទខ្ញុំគឺជាកូនបងគេអញ្ចឹងបន្តែថាបងសវត្តមានកូនប្រុស4គាត់មានកូន4នាក់អញ្ចឹងបាទមានខ្ញុំម្នាក់នៅក្នុងបងគេបងគេដែរបាទអីសវត្តអីគេតែពេលដែលខ្ញុំបាទសវត្តព្រែកអឺសវត្តអឺគាត់មានសវត្តមនីនាសវត្តអឺនេះកូនគាត់3នាក់ខ្ញុំឈ្មោះបរុសជាងគេអូឈ្មោះអីសវត្តមនីតែនអនមើលមុខដឹងហើយកូនបងសវត្តកូនបងសវត្តមុខកាត់ទៅបងសវត្តឲ្យវីទាំងអស់ដល់តែមួយនេះមិនដឹងមកពីអឺខ្ញុំបាទឈ្មោះអត់ទេឈប់សិនកូនបងព្រះសវត្តគេវីខាងក្រោមនេះដល់ពេលប្រេកវីលើក្បាលខ្ញុំឈ្មោះអឺកណ្ដឹងឈ្មោះសវត្តមនីតានអនហើយកណ្ដឹងម៉ាក់ខ្ញុំមិនមែនឈ្មោះយយយយអញ្ចឹងនួនកណ្ដឹងគាត់ឈ្មោះនួនសេរីចាប៉ុន្តែដល់ពេលកាលតែគាត់កណ្ដឹងគាត់បានបងសវត្តដបងហ្នឹងម៉ាក់ខ្ញុំក៏អត់សូវស្អាតប៉ុន្មានទេហើយបងសវត្តក៏មិនសូវសង្ហាដែរតែឡើងម៉ាក់ខ្ញុំឈ្មោះកាត់ដាក់ឈ្មោះដូចប្តីគាត់បងសវត្តអញ្ចឹងគឺសវត្តមនីយយខ្ញុំគាត់ខ្ញុំនិយាយការពិតមិនអត់មានអ្នកជឿអ្នកទាំងអស់នេះអត់ជឿខ្ញុំបានអីជឿមកដូចឥឡូវសួរបងប្អូនតើបងជឿអត់ពេលដែលបានកាលនោះនៅក្នុងឆ្នាំ1983ពេលដែលគាត់ជាមួយអ្នកម្ដាយរបស់ខ្ញុំបានសពប្រភពគ្នាស្រឡាញ់គ្នាគេសពប្រភពនោះសពប្រភពនោះដោយអាបួរនេះវាយទៀងលែងអញ្ចឹងហ្នឹងសពប្រភពអានេះគ្រប់ជើងបានលេងខ្ញុំស្ដាប់ឡើងកំសត់ហ្នឹងអញ្ចឹងនៅពេលនោះពេលដែលគាត់ពេលដែលគាត់ស្រឡាញ់ទៅបងគាត់ឈិនឆៃឈិនឆៃបាទគាត់ឈិនឆៃឈិនឆៃអញ្ចឹងបានខ្ញុំកាប់មកវាអន់សម្រស់ឬអន់ជាងគេបាទហើយសម្លេងរបស់ខ្ញុំគាត់ក៏ដូចគាត់ដែរដូចណាដូចទៀតបាទដោយសារខ្ញុំភាសាគេមួយគាត់អញ្ចឹងហើយចេះបត់អើលនឯងមិនបត់ទេអូជាច្រើនជាច្រើនអើចាំមើលពេលដែលខ្ញុំជួបដេឌីរបស់ខ្ញុំខ្ញុំនឹងបង្ហាញការពិតទាំងអស់ជំនឿសភើគ្រួសារផ្លង់ដីអីមកហើយសង្ស័យដេឌីមើលស្គាល់ហមដល់កាមុនឡើងខ្មៅភីកគោអរគុណអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានជួបជាមួយនឹងកម្មវិធីរបស់យើងនៃការប្រគំមន្ត្រីទឹកផ្លែឈើអូឡាទេនៅក្នុងស្ថានីយ៍ទូរទស្សន៍ CTN ហើយក៏បានស្ដាប់ប្រវត្តិពិតរបស់នីប្រែកតែសូមបងប្អូនទាំងអស់គ្នាកុំជឿអស់បងប្អូនខ្ញុំសូមកាត់ឡែងបញ្ជាក់បន្តិចជឿឬមិនជឿខ្ញុំអត់បខំទេប៉ុន្តែចំពោះខ្ញុំខ្លួនឯងក៏ខ្ញុំអត់ជឿខ្លួនឯងដែរអរគុណច្រើនអរគុណអ្នកដែលលោកអ្នកបានជួបនៅបទចម្រៀងបន្តដែលត្រៀមធ្វើការលេងហ្គេមជាមួយនឹងកម្មវិធីរបស់យើងនៅក្នុងវគ្គនេះលក្ខន្តិកៈនៃការលេងហ្គេមសម្រាប់វគ្គនេះគឺយើងតម្រូវឲ្យបេក្ខភាពទាំង3រូបធ្វើការប្រកួតតាមរយៈការច្រៀងនៅបទចម្រៀងលោកសូមអញ្ជើញគណៈកម្មការនីប្រេកកូនរបស់បងសវត្តឆៃឆេទៅដល់ខ្ញុំមកធ្វើការឆៃឆេបាទមិនដឹងហេតុចំណាញ់អត់ទេមកហើយលោកដាក់ញួរដាក់ប្លែតមកនេះបើបាទអូគេឆៃឆេយ៉ាងណាអត់មានលៀកអីបាទសុំលៀកដៃលើកដៃឡើងលើបានឡើងលើចេះទៅ2បាទទៅ2គ្នាមកលេងហ្គេមឆែកឆេមកអាវុធអីហ្នឹងតែប៉ុណ្ណេះបានហើយតែប៉ុណ្ណេះបានហើយបាទសុំជួយលើកជើងឡើងលើតិចគ្រីស្ទីសុផុតលើកជើងមិនកាត់អ
អត់មានលះអីទេអ្នកឆោតឲ្យលើកគេអ្នកជើសអ្នកជើសសពតឲ្យលើកអូខេបាទអរគុណបាទអរគុណបាទបាទបាទធ្វើអីមែនបាទអញ្ជីមិនសូវអីណាប៉ះប្រែកមិនស្រួលឆែកដល់កោឆែកតាំងលើដល់កោអរគុណលក្ខណៈនៃការចូលរួមលេងហ្គេមសម្រាប់វគ្គនេះចា៎ពីនារីទាំង3រូបយើងធ្វើការប្រកួតតាមរយៈបទចម្រៀងណាយើងប្រកួតបទចម្រៀងនេះគឺការច្រៀងនៅបទចម្រៀងបន្ទាប់មកសល់ឃ្លាចុងក្រោយអសអីគឺអ្នកទី2ធ្វើការបកស្រាយចម្រៀងបន្តក៏ប៉ុន្តែមុននឹងបកស្រាយចម្រៀងបន្តតាមរយៈក្រតុយឃ្លានៃបទចម្រៀងរបស់យើងពិធីករទាំង3រូបនឹងមានការសួរនៅសัตว์ប្រភេទជើងប្រមាណដែលយើងសួរណាហើយយើងឆ្លើយត្រូវឧទាហរណ៍តែសัตว์ជើង2មានសัตว์អីយើងឆ្លើយណាបើគេសួរសัตว์ជើង3ហើយយើងឆ្លើយត្រូវទៀតក៏ល្អដែរជាផងឆ្លើយពេលដែលយើងឈប់បាទពេលដែលគេឈប់ឧទាហរណ៍ដែលគេច្រៀងបទហ្នឹងមកមកដល់កតុយអសកអញ្ចឹងមុននឹងយើងច្រៀងព្រីក៏គាត់សួរឲ្យយល់ទេសួរថាសัตว์ជើង2សัตว์អីណាសัตว์ជើង3សัตว์អីអញ្ចឹងយើងឆ្លើយទៅបាទសัตว์ជើង1សัตว์អីចេះតែឆ្លើយទៅបាទមិញសាយល់ទេយល់យល់មានអីឆ្ងល់អាចសួរបានឆ្ងល់ទេអសតើបងអីមែនបន្តឃ្លីបទចម្រៀងណាមុននឹងបន្តអសបន្តពាក្យដែលយើងសួរថាសัตว์ជើង2សัตว์អីណាយល់ទេបាទបើយើងចង់តសមួយសិនតឲ្យគាត់សមួយសិនបាទបាទតឥឡូវអ្នកណាច្រៀងមុនគេផ្ដើមចេញពីបទចម្រៀងអវ័យតបាទឥឡូវតចាំស៊ីម៉ាចា៎បងណាច្រៀងបាត់តាកតនឹងកាត់ឬស៊ីម៉ានឹងមកណាបាទកាត់ឬហ៎តកែនៃជាសងសារូបអូនមិនដែលថាមិនដែលតវ៉ាពេលបងប្រច័ន្ទទូបីបងនំឆ្លូបងប្រាសំដីខ្លាំងក៏ប្រងស្នាស្នេហ៍សសសត្វជើង2ចាប់គេអេអសសចាប់អូសត្វជើង2គេឆ្លោតចាប់ត្រូវមកគេហើយគេសេអាគេហ្នឹងអូខេគេចាប់ខ្ញុំជើងតែមួយចាប់ខ្ញុំវាបាក់ជើង1នៅសល់ជើង1ឧទាហរណ៍សិនតោះយើងច្រៀងណាចាហើយអូខេឡើងបងខ្លាំងទៅអូនឆ្លោះអូខេហីម៉ាត់ហ្នឹងចាយើងកាត់កាត់នេះយើងតែខ្លួនយើងយើងឆ្លោយសัตว์ហើយយើងចាំពាក្យតែគេបញ្ចប់នឹងឲ្យច្បាស់ទីវិធីក៏អត់មានបានប្រាប់ទេតែធ្វើខុសគឺខុសហើយណាយល់ទេចានេះខ្លាំងដូចវិសាបាក់ដប់ហើយដល់កន្លែងណាឥឡូវមិនចប់កន្លែងណាចាប់កន្លែងឆ្លោះឆ្លោះសัตว์ជើង4ឆ្លោះឆ្លោះតើសัตว์ឆ្លោះតែសូមឆ្លោះឲ្យលឿនណាអត់មានឆ្លោះគិតចឹងឯងប្រយ័ត្នចាញ់ណាពីទីគឺមានណាបាទហើយពេលតគឺយើងត្រូវតឲ្យលឿនឆ្លោះអីអសអីអសឈោមិញអឺតើឥឡូវច្រៀងឆ្លោះឲ្យត្រូវបាត់ច្រៀងណាឈោអេអត់មានប្រាកដទេតឈុំគិនឈុំឈឺឈុំដឹងឈុំលឺឈប់ស្នាឈុំអាយគេបើកប្រស្នាមិនទៅកែលែងឡើងហើយហហើយហអូនេះហនិយាយឈ្មោះសัตว์សិនសัตว์អីសัตว์និយាយថាឥឡូវយល់ហើយណាយល់ហើយណាយល់ហើយពេលដែលគេឈប់តំណែងហ្នឹងឯងមិនខ្វល់សំខាន់បងជួយចាំឲ្យតែបងសួរសัตว์ត្រៀមតែឆ្លើយឲ្យតាន់ណាអូខេហើយពេលដែលគេសួរសัตว์ជើង2ហ្នឹងវាមានសัตว์ជើង2ខ្លះមិនមែនជាសัตว์ស្លាប់ទេហើយសัตว์ជើង2ខ្លះក៏មានជាសัตว์ស្លាប់ដែរត្រូវចាំណាបើគេសួរសัตว์ស្លាប់ឆ្លើយសัตว์ស្លាប់សួរសัตว์មិនស្លាប់កុំឆ្លើយសัตว์ស្លាប់ណាអូយយល់អត់យល់អត់មែនហើយសัตว์ជើង2ស្ដងថាគេនឹងយកព័ន្ធទៅផ្ទះរួចអត់ឥឡូវយល់អត់យល់អូខេសัตว์ខ្លះមានស្លាប់ប៉ុន្តែគេបោចឲ្យស្លាប់អស់ក៏មិនមែនជាសัตว์មានស្លាប់ដែរបាទតោះឥឡូវអ្នកណាទៅមុនបាទអ្នកណាទៅមុនបាទប៉ាក៏បាននេះឲ្យស្មារតីគ្នាតោះ1 2 3 3ចំអូខេអ្នកចាញ់នោះគេទៅមុនហើយប៉ះអូអីទៀតអូអ្នកចាញ់ទៅមុនបាទតោះត្រៀមបាទអ្នកចាញ់អ្នកជ្រៀងមុនតោះត្រៀម1 2 3ជៀងមកបងបាទជៀងឡើយទៅអូនខ្ញុំស្អែកទៅបាច់ជឿឡើយទៅបាយក្អមអូនហើយពីរនាងបានហើយពីរនាងបានហើយបាច់ក្អមអូនហើយពីរនាងបានហើយមិនបាច់មានគេឡើយចុះមកស្រឡាញ់បងពីរនាងថ្ងៃនេះតរៀងរហូតស្ដាប់ឲ្យច្បាំងបងជារបស់អូនអសអសัตว์ជើង4សัตว์ពីរណាជ្រូកអូសัตว์ទៅហើយទៅហើយទៅហើយត្រូវហើយជ្រូកអូអសអសអលឿនលឿនតតអសអអូនទៅហើយទៅហើយអូនមិនលើឲ្យបងឃើញមុនទេសង្ឃឹមថាបងនឹងមើលថែថែគេមអ្នកនោះឲ្យល្អជាងអូនបាទសពសัตว์ជើង2អត់ស្លាប់ចំ
ថាពីអត់ស្លាប់បែកនេះសត្វជើងពីអត់ស្លាប់តាំងឈួតគ្នាអស់ហើយវិញសត្វជើងពីមានស្លាប់អូនតៃឌីសើចាប់ទៅចាប់បងសត្វជើងពីអត់ស្លាប់មានតាសត្វជើងពីកង់ការូកង់ការូកង់ការូមានស្លាប់អត់ផងតើមានស្លាប់តើមានស្លាប់ស្លាប់ចាប់តោះចាប់ចាប់តោះតោះអសអីគេបេប៊ីអូជួយចាប់ចាប់អូសោអូតាយើងបើអូនមិនផ្ដល់សង្ឃឹមបងអូយបើបងបងអូអសអូអសអូអអូអងអញញ៉ាអើយអេឲ្យប្រាប់ពេបនេះតោះលឿនមួយតលាក់ធ្លាក់ឲ្យយកទៅពីណាពីអូនស្រឡាញ់តែមួយនាងចាំទឹបទឹបតាក់តាក់ទឹបមានពីនាងអូនលាំងទុំមួយល្អចាមួយអាសមោមួយអាសមោសាត់អត់ជើងសាត់អត់ជើងសាត់អត់ជើងតែអើពោះមកជើងយីទៅសាមោមកមួយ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 បងអើយមួយមួយមនរងាវលឺសូខ្វាយខ្វាយអបរងបងអើយរៀបដំបាយឲ្យប្តីបងបងអាសមោសាត់លើពីជើង4អឺលើជើងអូសាត់លើពីជើង4អត់ទៅលើជើង4សាត់អីសាត់កែកអត់ទេហីកែកកែកលើពីជើង4ហ្នឹងគេមិនបងឯងគេលើពីជើង4មកនេះតែជើងវា5 6ឡើងហើយលើពីជើង4ហ្នឹងសាត់លើពីជើង4តម្រៃដោយញីចេញចេញជើងមួយទៀតមកមិនមានលក្ខខណ្ឌទេសាត់លើពីជើង4អាលឿនឡើងអាសក់អាសក់ហ្នឹងតម្រៃដោយញីអាសក់ដោយញីសាត់លើពីជើង4រាប់1អូយឈប់ហើយពីរអាណាតាតាអត់មានតបាសបបដល់ហ្នឹងអត់តបខ្ញុំឃើញស្អីទីកុំអីរាប់ហ่าបងលឿនបងលឿនឡើងណៃបងអើយបងអូនសុំថាបងមួយខ្សែអឺថាខ្សែថាខ្សែបងអើយបងអូនសុំថាបងតាមចិត្តមានតែរូបបងដែរអូនប្រកាសជីវិតបងអសវោអសវោអសវោសត្វអត់ជើងសត្វអត់ជើងអើត្រូវត្រូវលឿនលឿនបាទបបប Vivo Vivo ហើយយើងហើយយើងរបត់មិនឃើញវេហងឹងជិះរកឃើញណាស់នោះអញឆ្ងាយដាញ់សំវ៉ាគាត់លឺខ្សោយហ៎ស្នេហាព្រះបានដូចបាក់សាបាក់សៃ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 អសសសັດជើង4ឈាមតិចអូយដល់មកគេអូយកូនស្អីគេទៅនេះអាមានលោកឯងឆ្លើយឃើញដែរសត្វជើង4ឈាមជាបកតេះសត្វតេះសត្វបគួយសត្វតកែសត្វជីងចក់ហ្នឹងមិនសត្វឈាមតិចអូយណាគេហ្នឹងឃើញអត់ត្រាក់ហ្នឹងឯងបងនិយាយទៅហើយមែនអត់ក្រោយសុំដកកណ្ដាកម្មការអូយឆ្លើយឃើញហើយសត្វជើង4ឈាមតិចសាច់គោខ្លះសេទូតកោជើង4ហើយចាំសត្វជើង4តោះតោះឆ្លើយបៃអូខេអូកបៃមកមិនដឹងជាអូយលោកឲ្យជាបញ្ជាក់ស្បផឹកឈាមកបៃហែតោះតោះអសអីគេមិនសង្សារមួយខែពីរខែចាប៉ុណ្ណឹងអសខអសខសត្វជើង4សត្វស្រុកសត្វស្រុកសត្វជើង4សត្វស្រុកសត្វស្រុកឆ្កែឆ្កែអរិថែមផងឆ្កែដាដាសោយគេមិនបងខខខខែចែកចូលឆ្នាំចាំចំណាំគេទៅលេងវត្តគេទៅលេងវត្តខែចែកចូលឆ្នាំតាមចំណាំគេទៅលេងវត្តគេទៅលេងវត្តម៉ែអើយកុំខត់កូនទៅវត្តសប្បាយនឹងគេម៉ែអើយកុំខត់កូនទៅវត្តសប្បាយនឹងគេ Come on អាសកូសត្វអីកសត្វសត្វនៅក្នុងទឹកផងលើគោផងអមួយនេះដងយ៉ាងលឿនលឿនកោកែបអឺអាសកោកែបអូនឯងតែឃើញកែបនៅក្នុងបរិយពេងហួតទេតាអាសកោកោតា1 2កុំមានថ្ងៃស្រីដឹងខ្លួនអូយបកែមែនមិនខានខគេបានចប់ទេបាទអូខេបើសិនជាបន្តលេងទៀតកម្មវិធីរបស់យើងជួលប៉ោះ4ម៉ោងក៏មិនចប់ដែរអញ្ចឹងដល់ពេលនេះអ្នកទាំង3អ្នកមិនចាញ់មិនឈ្នះបន្តរាប់អាគ្នាជីវិតភ័ក្រតទៀតកុំឈ្លោះគ្នាដោយសារខ្ញុំសត្រូវតាមវិធីកបានហើយចា៎បាទអញ្ចឹងអ្នកទាំងអស់គ្នានឹងបានទទួលរង្វាន់ធំ
ទឹកផ្លែឈើអូឡាតេកុំមួយអ្នកមួយកំប៉ុងមួយអ្នកមួយកំប៉ុងបាទអូខេអូយមិនព្រមធ្វើចាញ់ទៅទុកមួយទៅដល់វិញយើងបានចៃគ្នាអត់ទេគ្រាន់តែយើងចង់បង្កើតកម្មវិធីឲ្យសប្បាយសប្បាយជុំបងប្អូនណាអគុណសូមជើញមានពាក្យពេចន៍បីសម្រាប់ការចូលរួមជួយក្នុងកម្មវិធីរបស់យើងថ្លៃម៉ូតូឌុបគឺក្រុមការងារយើងចែកឲ្យទាំងអស់ចាប្រកាសអត់ប្រកាសបាទចាមានជំនួយពីម៉ែឯងមែនអឺអ្នកទាំងបីរូបទៅវិញហ្នឹងទៅជាមួយគ្នាទាំងអស់គ្នាឬក៏ទៅឡានផ្សេងគ្នាសេងតាមបងទុកទុកកដាគេនៅហ្នឹងឯងចាំទៅចុងក្រោយមានកម្មវិធីមួយរោងទៀតកម្មវិធីតទៀតណា user គាត់ប្រាប់ហើយថាកម្មវិធីគេបងកម្មវិធីគេបងសំដែងនៅកន្លែងរោងនោះការគេកាត់នំបាទអូបាទព្រោះគេញ៉ាំនំហ្នឹងអត់អស់យើងឲ្យយើងជួយញ៉ាំចាតោះអរគុណអរគុណសម្រាប់នាងខ្ញុំអរគុណសម្រាប់ស្ថានីយ៍ទូរទស្សន៍ចា CTN ដែលតែងតែផ្ដល់កិត្តិយសដល់នាងខ្ញុំចាអរគុណសម្រាប់ចាអូឡាតេចាដែលតែងតែចាផ្ដល់ចាការសប្បាយរីករាយចារហូតដល់នាងខ្ញុំចាគឺថាអត់ចាញ់អត់ឈ្នះគ្នាហ្មងចាហើយក៏សូមជូនពរទៅដល់ចាភេសជ្ជៈអូឡាតេទទួលបានតែចាអតិថិជនគាំទ្រកាន់តែច្រើនផងដែរចាអរគុណក្រុមការងារទាំងអស់គ្នាផងដែរអរគុណបងភីក៏ដែរអរគុណច្រើនអ្នកទាំង3រូបចាសូមនិយាយម៉ាត់មកបងបាទចាក៏សូមអរគុណដល់ស្ថានីយ៍ចាទទួល CTN ដែលបានផ្ដល់កិត្តិយសសម្រាប់ចាខ្ញុំទាំង3នាក់ចាហើយក៏សូមអរគុណដល់អូឡាតេក៏សូមឲ្យអូឡាតេចាមានអតិថិជនគាំទ្រកាន់តែច្រើនផងដែរហើយពួកខ្ញុំទាំង3នាក់ក៏សូមអរគុណដល់ Connect Salon ដែលបានផាត់មុនធ្វើសក់ផងដែរអរគុណអរគុណច្រើនអរគុណខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូននៅទស្សនាផ្ទាល់នៅទីនេះក៏ដូចជានៅតាមគេហដ្ឋានចាក៏អរគុណបងក្រុមការងារទាំងអស់ចាជាពិសេសគឺអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN ក្នុងកម្មវិធី Olate ផងដែរចាអរគុណដែលបានចេញរួមជុំចាអរគុណអរគុណអ្នកទាំង3បាទទស្សនិកជនទីគោរពនិងជាទីមេត្រីវគ្គក្រោយនឹងបាន